បានសួស្តីបងប្អូនទាំងគ្នាដែលនិយមតាមដាន Channel របស់ខ្ញុំបាទថ្ងៃនេះដែរខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបបើកបររថយន្តព្រុសដែលការចាប់ផ្ដើមគឺយើងចាប់ផ្ដើមយ៉ាងម៉េចនៃរថយន្តព្រុសហើយនឹងការឈប់នៃរថយន្តព្រុសនៅពេលដែលយើងឈប់យើងត្រូវបញ្ឈប់រថយន្តយ៉ាងម៉េចបាទហើយជាដំបូងណាខ្ញុំបង្ហាញពីប្រភេទរថយន្តនេះបាទគឺជាប្រភេទរថយន្ត Toyota Prius 05 Full Option បាទហើយសម្រាប់ full option គឺយើង smart key បាទ smart key ហើយប៊ូតុងចុចនៅលើ tablo នេះគឺមានចំនួន7គ្រាប់បាទសំទោសមានចំនួន7គ្រាប់ខាងនេះ4និងខាងនោះ3បាទអញ្ចឹងគឺប្រភេទរថយន្ត smart key បាទហើយប្រភេទរថយន្ត full option បាទហើយសម្រាប់សោរបស់វាគឺយើងធ្វើការ start ដោយមិនចាំបាច់ធ្វើការសោកចូលក្នុងនេះទេអញ្ចឹងសម្រាប់ពាក់កណ្ដាល option គឺយើងត្រូវការសោកហើយបើសិនជា full option យើងមិនបាច់សោកទេគ្រាន់តែយើងយកសោរមកដាក់នៅក្នុងរថយន្តបាទអញ្ចឹងសោររបស់ខ្ញុំនេះគឺនៅក្នុងកតាមនេះស្រេចបាទអញ្ចឹងទោះខ្ញុំដាក់នៅក្នុងកតាមនេះក៏វាអត់មានបញ្ហាដែរបាទគឺដោយសារតែចរន្តរបស់វាហ្នឹងគឺវាឆ្លងកាត់នៅក្នុងរថយន្តស្រេច smart key បាទចឹងឥឡូវអូខេយើងធ្វើការបញ្ឆេះរថយន្តទាំងអស់គ្នាបាទហើយខ្ញុំអត់បានធ្វើការបង្ហាញលម្អិតទេបាទគឺខ្ញុំក៏បង្ហាញជាលក្ខណៈត្រួសត្រាសបាទអញ្ចឹងនៅពេលខ្ញុំមានពេលគ្រប់គ្រាន់ខ្ញុំនឹងធ្វើការបង្ហាញលម្អិតតកតងជាមួយនឹងប្រភេទរថយន្តនេះបាទតើយើងត្រូវឆែកយ៉ាងម៉េចមុននឹងយើងធ្វើការទិញរថយន្ត Prius សេរីពួក Hybrid បាទពួក Prius Hybrid អញ្ចឹងអូខេដំបូងគឺដើម្បីធ្វើការបញ្ឆេះរថយន្តគឺយើងធ្វើការជន់ហ្វ្រាំងបាទគឺយើងជន់ហ្វ្រាំងនេះអញ្ចឹងផ្នែកនេះគឺផ្នែកអង្គញ្ញាហើយផ្នែកនេះគឺផ្នែកហ្វ្រាំងបាទហើយយើងធ្វើការជន់ហ្វ្រាំងហ្នឹងទៅហើយយើងធ្វើការចុចប៊ូតុង Powerអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតបើសិនជាយើងអត់ជន់ហ្វ្រាំងទេយើងចុចតែប៊ូតុង power អញ្ចឹងបើថារថយន្តនេះគឺដំណើរការតែប្រព័ន្ធភ្លើងទេសម្រាប់ការបើកបរនៅលើដងផ្លូវគឺយើងអត់អាចបើកបានទេទោះតែយើងធ្វើការបញ្ឆេះវាដោយយើងធ្វើការជន់ហ្វ្រាំងបាទអញ្ចឹងអូខេឥឡូវខ្ញុំធ្វើការជន់ហ្វ្រាំងហើយខ្ញុំធ្វើការចុចប៊ូតុង start បាទនេះអញ្ចឹងវាចាប់ដើមដំណើរការអញ្ចឹងវាចេញរូបមានកឡូកុងទ័រចឹងចាញ់រូបកឡូកុងទ័របាទហើយនឹងនៅលើនេះគឺរូបតកតងជាមួយនឹងដំណើរការរបស់រថយន្តបាទអញ្ចឹងផ្នែកនេះគឺផ្នែកនៃម៉ាស៊ីនបាទអញ្ចឹងក្នុងកំឡុងពេលនេះគឺម៉ាស៊ីនកំពុងតែបញ្ឆេះហើយធ្វើការបង្វិលចូលមកខាងអាគុយហើយអាគុយបង្វិលចូលមកខាងម៉ូទ័រហើយម៉ូទ័រធ្វើការបញ្ជូនធាមពលមកសុកទុកក្នុងអាគុយអញ្ចឹងនៅពេលដែលអាគុយមានថាអាគុយវាលក្ខណៈដែលសមមាត្រជាមួយនឹងធម្មពលដែលប្រើប្រាស់ក្នុងរយន្តបានអញ្ចឹងម៉ាស៊ីននឹងធ្វើការរលត់ដោយស្វ័យប្រវត្តិបានហើយបាទហើយបន្តមកទៀតបាទអញ្ចឹងបន្តមកទៀតដើម្បីធ្វើការចរាចរណ៍នៅលើដងផ្លូវឬការបើកបរបាទគឺចំណុចនេះគឺជាចំណុចចង្កឹះលេខរបស់រថយន្តព្រុសបាទអញ្ចឹងនៅពេលដែលយើងទាញមកអសរអិនទាញមកអសរអិនគឺរថយន្តធម្មតាអាចរអិលទៅមុខឬថយក្រោយប៉ុន្តែនៅពេលដែលយើងទាញមកអសរអែអញ្ចឹងអសរអែគឺយើងគ្រាន់តែទាញមកអញ្ចេះបាទទាញមកអញ្ចេះហើយយើងរុញឡើងលើអញ្ចឹងរុញឡើងលើនោះអញ្ចឹងវាចូលមកអសរអិនអញ្ចឹងយើងរុញឡើងលើនោះចូលដល់អសរអែបាទអញ្ចឹងនេះបាទចូលអសរអែអញ្ចឹងខ្ញុំចង់ទៅមុខខ្ញុំចង់ទៅមុខគឺខ្ញុំទាញវាថយក្រោយហើយក្រោយខ្ញុំរុញមកអសរ D អញ្ចឹងអូខេយើងមើលនៅលើតាប់ឡូបាទនោះអសរ D អញ្ចឹងយើងមកអសរ N រុញឡើងលើរុញអសរ R រុញទៅលើបាទហើយយើងចង់មក P វិញគឺយើងចុចអសរ P stop តែម្ដងបាទនេះគឺ P stop តែម្ដង stop ចឹងមានថារថយន្តយើងគឺអាច stop ឬចតបាននៅលើទីតាំងមួយដែលសំរុំបាទ